អញ្ចឹងដោយរឿងកេតកម្មនឹងអញ្ចឹងអ្នកខ្លះចង់បានឲ្យគេដាក់ទោសមួយជីវិតតែខ្លួនមិនស្គាល់តើមូលទោសនៃដាក់ទោសគេមួយជីវិតនឹងហេតុឡើយពីកេតកម្មរបៀបម៉េចអត់ដឹងទេដឹងថាគាត់ដាក់ទោសមួយជីវិតនឹងដាក់ទោសមួយជីវិតមិនសមអានឹងមួយមួយទៀតអាទោសស្រោបនឹងអាទោសគេហៅថាបោកនឹងក៏ត້ອງយល់ទៀតថាអ្វីទៅអាទោសស្រោបអ្វីទៅអាទោសបោកហើយវាមាននិស្សិតច្បាប់នោះមកខមមិនដូចប្រដៅខ្ញុំអញ្ចឹងច្បាស់ណាស់ដល់ពេលក៏សូមលោកធរចេញក្តីប្រកាសមកសាទៀតមកខ្ញុំខាត់សំនឹងឲ្យមើលបានកិច្ចតែថៃកាត់លេខវិស័យណោះគ្នាមកពីអត់ទទួលស្គាល់ការពិតតែខ្ញុំមិនសរសេរអីឲ្យបែបប៉ុនច្បាស់បងប្អូនហើយខ្ញុំមិនអាចតាំងខ្លួនឯងចេះទេខ្ញុំតែងទៅសួរមេធាវីរៀមច្បងបញ្ជាក់ទៀងទាត់ជាមួយនឹងអ្វីដែលខ្ញុំដឹងបាទសូមគ្រប់ជំនុំសួរបងប្អូនជំនុំជាតិភ្ជាប់សាច់រឿងអំពីប្រព័ន្ធយុតិធម៌ក្នុងសង្គមពីព្រោះយើងឃើញមានមតិមហាជនច្រើនដែរព្រួយបារម្ភអំពីយុតិធម៌សង្គមអញ្ចឹងក្នុងនាមយើងជាប្រជាពលរដ្ឋយើងគួរតែដឹងអំពីមូលដ្ឋាននៃយុតិធម៌សង្គមតើមូលដ្ឋានយុតិធម៌សង្គមនៅកន្លែងណាក្នុងនាមជាពលរដ្ឋបើមិនចេះគ្រប់ជ្រុងជ្រោយក៏គួរតែយល់ខ្លះហើយយើងសិក្សាទៅអស់គ្នាដើម្បីរកចំណុចនៃមូលធម៌នៃមូលដ្ឋាននៃយុទ្ធសាស្ត្រសង្គមសង្គមមួយនៅលើពិភពលោកនេះគឺចង់បានយុទ្ធធម៌អញ្ចឹងយុទ្ធធម៌វានៅកន្លែងណាច្បាស់ហើយកាលណាតែមានច្បាស់គឺសំដៅទៅលើការស្វែងរកយុទ្ធធម៌ព្រោះច្បាប់នោះជាអ្នកធានាបាននៅយុទ្ធធម៌មូលដ្ឋាននៃយុទ្ធធម៌សង្គមគឺទាមទារឲ្យមានពរសកម្មលើវិស័យយុទ្ធធម៌ហ្នឹងហើយទាមទារឲ្យពរមានគុណភាពយល់ដឹងច្បាស់អំពីយុទ្ធធម៌សង្គមមិនជាប្រភេទដែលជាពរនិយាយតាមគ្នាឬក៏ជាពរនិយាយតាមការនឹកឃើញឬក៏ជាពរមិនបានរៀនសូត្រហើយមិនព្យាយាមសិក្សាយល់ដឹងទេតែបែរជាស្រែកលើយុទ្ធសាស្ត្រសង្គមស្រែកបែកបំពួនកទៀតក៏វាអត់មានយុទ្ធសាស្ត្រសង្គមដែរបាទវាគ្រាន់តែជាសំឡេងរុញចង់បានយុទ្ធសាស្ត្រសង្គមតែប៉ុណ្ណោះប៉ុន្តែបើឲ្យយុទ្ធសាស្ត្រសង្គមកើតឡើងគឺអត់បានកើតឡើងទេបើសិនជាពលរដ្ឋយើងនៅខ្វះការសិក្សានិងមិនដឹងពីមូលដ្ឋាននៃយុទ្ធសាស្ត្រសង្គមអញ្ចឹងមូលដ្ឋាននៃយុទ្ធសង្គមគឺនៅលើពលរដ្ឋខ្លួនឯងសកម្មសកម្មរបៀបម៉េចសកម្មចេះតែពីបច្ចេកយោបល់ដោយមិនយល់ដឹងអីឬក៏ចេះតែតាមគ្នាឬក៏មិនអញ្ចឹងបានគេឲ្យពជាពលរដ្ឋមានការរៀនសូត្រមានចំណេះដឹងបាទមានការរៀនសូត្រមានចំណេះដឹងជ្រៅជ្រះពីមួយចំនួនទៅមួយចំនួនដើម្បីយកមកថ្លឹងថ្លែងនិងធ្វើកិច្ចការងារក្នុងសង្គមជាពិសេសគឺដឹងខ្លួនឯងថាតើខ្លួនឯងឆ្លើយចំណុចយុតិធម៌ឬក៏មិនយុតិធម៌អន្តរកាលនៅកម្ពុជាយើងបច្ចុប្បន្ននេះយើងសិក្សាបន្តិចមើលថាវិជីវរដ្ឋយើងមានលក្ខភាពទៀមទាយុតិធម៌សង្គមហើយនឹងប
បើខ្ញុំវាតម្លៃនឹងមើលឃើញចាក់ស្ដែងហើយមើលឃើញពីប្រទេសជាតិនយោបាយប្រទេសកម្ពុជាគឺវាជាប្រយោជន៍ពុំតមានលទ្ធភាពទៀតទៀតរកយុទ្ធសាស្ត្រសង្គមនេះមូលហេតុអីបានខ្ញុំនិយាយចឹងពីព្រោះវាជាប្រព័ន្ធអត់តន់ដឹងច្បាស់ខ្ញុំឯងថាតើខ្លួនឯងឈរនៅទីតាំងយុទ្ធធម៌ឬអយុទ្ធធម៌ដឹងអត់តន់ច្បាស់ដឹងតាមតែគេថាទេឮតែគេថាអាខ្លួនឯងដឹងមិនច្បាស់វាខុសពីពលរដ្ឋដែលគេមានមូលដ្ឋានគឺគ្រប់គ្រាន់ណាអានោះគឺជាចំណុចដែលយុវជនក៏ដូចជាមនុស្សចំនួនខ្លះរបស់កម្ពុជាត្រូវតែតឹងប្រៃរៀនសូត្របើថាសម័យមុនជាសម័យដែលគេលុបបំបាត់សាលារៀនទៅចោះសម័យប៉ុនប៉ុនណាប៉ុន្តែឥឡូវសម័យនេះគួរតែរុញឲ្យក្មេងចំនួនខ្លះទាំងអស់គ្នាទៅរៀនឲ្យបានជ្រៅជ្រះអញ្ចឹងយុទ្ធសាស្ត្រក្នុងសង្គមគឺការជិះពីប្រជាប្រដ្ឋដែលមានចំណេះដឹងគុណភាពត្រឹមត្រូវពេលដែលគាត់មានចំណេះដឹងគាត់នឹងដឹងពីសកម្មភាពគេធ្វើលើគាត់ថាអយុត្តិធម៌អានឹងទី1ទី2ពេលគាត់ចេះដឹងឬក៏មានចំណេះដឹងស្រាប់អាចដឹងបានថាអ្នកអនុវត្តច្បាប់មិនស្របតាមស្មារតីច្បាប់បង្កើតនូវភាពអយុត្តិធម៌ក្នុងសង្គមអញ្ចឹងគឺពួកគាត់អាចមានលទ្ធភាពតបបានអានឹងជាចំណុចដែរខ្ញុំចង់ឆ្កឹះកលឹងទីបងប្អូនយល់ថាតើយុទ្ធធម៌សង្គមកើតឡើងពីមូលហេតុអ្វីហើយមូលដ្ឋានវានៅណាគឺនៅលើចំណេះដឹងរបស់ប្រជាពលរដ្ឋវាអត់ខុសពីមនុស្សម្នាក់ដែលស្គាល់លុយដុល្លារខ្លាំងខ្លាយនិងស្គាល់លុយដុល្លារទៅប្រកាសច្បាស់លាស់ហើយនឹងប្រជាពលរដ្ឋតែទៀតអត់ស្គាល់លុយដុល្លារខ្លាំងខ្លាយហើយអត់ស្គាល់លុយដុល្លារច្បាស់លាស់ទៀតអញ្ចឹងពីអ្នកហ្នឹងវានិឆ័យនឹងលទ្ធផលខុសគ្នាទី1ម្នាក់ដែលស្គាល់លុយដុល្លារច្បាស់លាស់ហ្នឹងគេនឹងដឹងថាមានជនឆោបបោកយកដុល្លារមិនច្បាស់លាស់គេថាដុល្លារខ្លាំងខ្លាយហ្នឹងមកដូរយកដុល្លារទៅប្រកាសអញ្ចឹងគេអាចដឹងហ្នឹងគេចាប់បុគ្គលនឹងបានតែមួយទៀតអ្នកអាចស្គាល់លុយដុល្លារច្បាស់លាស់ហ្នឹងអាចដឹងថាលុយខ្លាំងខ្លាយមិនលុយពិតប្រកាសមិនអញ្ចឹងវាបើកឱកាសឲ្យជនខលខូចយកដុល្លារអាខ្លាំងខ្លាយមកដូរយកដុល្លារពិតប្រកាសការជំនន់មុនពួកខលខូចយកលុយដុល្លារដល់ចាយតាមក្នុងអខោតាមខនសឺតអីយ៉ាងទៅព្រោះគាត់ដឹងថាអ្នកនៅតាមទីជនបទអ្នកលក់ដូរមួយចំនួនអត់តឆ្លងដុល្លារខ្លះនោះទេគឺមានតែវិធីបោកអញ្ចឹងបាទហើយបែកលើបរិយាកាសអញ្ញឹកអញ្ញៃផងគាត់អាចបោកអ្នកលក់បានគាត់ឲ្យដុល្លារខ្លាំងខ្លាំងទៅគេអាប់មកលុយសុខវិញយុទ្ធសង្គមដូចគ្នាបើពលរដ្ឋយើងមានមូលដ្ឋានចំណេះដឹងមានគុណភាពទាំងអស់គ្នាតទៅមុខទៀតនឹងដឹងច្បាស់ហើយអ្នកអនុវត្តច្បាប់យុទ្ធធរឬអត់នឹងនរណាខ្លះបំពេញសិទ្ធិរបស់ខ្លួនបំពេញនៅច្បាប់រដ្ឋអញ្ចឹងចាប់អើងនោមមានបច្ចេកទេសជាក់ស្ដែងអន្តរកាលនេះមានប្រជាពលរដ្ឋមិនដល់ 40% ទេបាទមិនដល់ 40% ទេដែលយកដឹងអំពីយុទ្ធសាស្ត្រសង្គមដូចឈ្មោះអីពេជ្ររយឆ្វាយរៀងគេថាឥឡូវគេលែងឆោតហើយគាត់កំពុងតាំងខ្លួនថាគាត់លែងឆោតហើយគាត់ដឹងថាយុទ្ធសាស្ត្រសង្គមនៅកន្លែងណាគេលែងក្នុងគេដែរអត់ទេលោកស្រីឬក៏បងប្អូនទៅស្រីហ្នឹងមិនទាន់ត្រឹមត្រូវទេអាឆោតហ្នឹងអាល្មមហ្នឹងអាមិនដឹងវាខុសគ្នាចេះស្អីទៅរឿងអង្គាអត់ទេតោកណាធ្វើស
កម្មភាពសម្ងាត់មិនអញ្ចឹងខ្ញុំមើលឃើញពេលខ្លះខមមិនពលរដ្ឋចង់បានគេដាក់គុកអុកញ៉ាំជីវិតសាហាវណាស់ខូខឹងណាស់គាត់ទៅចាំមើលតាមខមមិនរបស់បងប្អូនមួយចំនួនខ្ញុំដឹងថាពួកគាត់អត់តន់បានយល់ដឹងអំពីច្បាប់តែឬក៏អាគ្រូបាក់របស់គាត់នោះមិនមានការស្រាវជ្រាវច្បាស់លាស់ទេគាត់បញ្ចេញអារម្មណ៍មកធ្វើការប្រទេសមួយដែលមានប្រជាជនភាគច្រើនបញ្ចេញអារម្មណ៍មកនោះនៅប្រទេសនោះនឹងទទួលរងនូវភាពយុត្តិធម៌ពីព្រោះអីពួកខលខោគេចេញវិធីបោកបញ្ឆោតអារម្មណ៍មនុស្សច្បាស់ហើយតែបើប្រជាជនណាដែលគិតយកគូបានមកគិតស្អាវជឿគឺមិនងាយចាញ់បោកគេទេបងប្អូនយកពាក្យខ្ញុំទៅចាំណាទៅកាលណាដែលយកអារម្មណ៍មករស់នៅក្នុងជីវិតរបស់ខ្លួនងាយចាញ់បោកគេពីព្រោះអីវាមានអ្នកដែលគេមានបច្ចេកទេសបង្កអារម្មណ៍យើងមកជាក់ស្ដែងដូចជាក្រុមហ៊ុនមួយចំនួនកាលពីមុនមកក្រុមហ៊ុនអាចចង់ដាក់ទ្រព្យឬក៏ក្រុមហ៊ុនដាក់លុយបញ្ញើផ្ញើបានការដាក់ខ្ពស់អីយ៉ាងទៅឃើញទេគេមាននីតិវិធីគេបោកអារម្មណ៍យើងឲ្យយើងទៅចូលលុយជាមួយគេហើយចែកអោគេព្រៀតអីយ៉ាងទៅដាក់លុយបានការដាក់ខ្ពស់ដាក់លុយបានការប្រាក់ដាក់លុយបានរង្វាន់ដាក់លុយវិនិយោគបានការតាថ្លៃគេដល់វិធីសាស្ត្របោកយើងញ៉ឹកដល់ពេលយើងអត់មានចំណេះទៅក្នុងការសិក្សាស្រាវជ្រាវវិនិច្ឆ័យយើងយកអារម្មណ៍ចង់បានយើងថាអូដាក់ទៅចំណេញអាចយកលុយធនាគារមកដាក់ជាមួយក្រុមហ៊ុននឹងសិនរកផលចំណេញបងប្អូនឃើញទេផ្ទុះដូចលៀងអញ្ចឹងកំពុងឆ្នាំក៏មានចាញ់បោកគេសៀមរៀបក៏ចាញ់បោកគេកំពុងក៏ចាញ់បោកគេស្វាយរៀងក៏ចាញ់បោកគេអារឿងដាក់លុយនិយោគនឹងបានការដាក់ខ្លួននៅព្រៃវាក៏ចាញ់បោកគេឃើញទេដោយសារតែវិជាជួនយើងប្រើអារម្មណ៍ដោយលោកស្រីណានេះពេជ្ររយទេស្វាយរៀងនេះគាត់ថាឥឡូវវាលែងឆោតហើយភាសាឆោតល្ងង់ហើយនឹងមិនចេះដឹងខុសគ្នាណាឆោតមិនឆោតបានតែមួយរឿងទេប៉ុន្តែបើល្ងង់គឺរាប់រឿងផ្លេចទទួលស្គាល់ការពិតថាខ្លួនយើងនៅចំណុចណាសិនបើយើងអត់ទទួលស្គាល់ការពិតទេយើងនឹងរស់នៅក្នុងភាពបោកបញ្ឆោតអូរឿងពិតពីនៅត្រង់ហ្នឹងឯងអញ្ចឹងដូចរឿងហេតុការណ៍ហ្នឹងអញ្ចឹងអ្នកខ្លះចង់បានឲ្យគេដាក់ទោសមួយជីវិតតែខ្លួនមិនស្គាល់តើមូលទោសនៃដាក់ទោសគេមួយជីវិតនឹងហេតុឡើងពីហេតុកម្មរបៀបម៉េចអត់ដឹងទេដឹងថាដាក់ទោសមួយជីវិតទៅដាក់ទោសមួយជីវិតមិនសមអានឹងមួយមួយទៀតអាទោសស្រោបនឹងអាទោសគេហៅថាបោកនឹងក៏តំយល់ទៀតថាអ្វីទៅអាទោសស្រោបអ្វីទៅអាទោសបោកហើយមាននិស្សិតច្បាប់នោះមកខមមិនដូចបដៅខ្ញុំអញ្ចឹងច្បាស់ណាស់ដល់ពេលក៏សូមលោកធរចេញក្តីប្រកាសមួយសារទៀតមកខ្ញុំខាត់សំណឹងឲ្យមើលបានកិច្ចតែថៃកាត់ដេញវិស័យណោះឃើញទេមកពីអត់ទទួលស្គាល់ការពិតតែខ្ញុំមិនសរសេរអីឲ្យបែបប៉ុនច្បាស់បងប្អូនហើយខ្ញុំមិនអាចតែខ្លួនឯងជាអ្នកចេះទេខ្ញុំតែងទៅសួរមេធាវីរៀនច្បងបញ្ជាក់ទៀងទាត់ជាមួយនឹងអ្វីដែលខ្ញុំដឹងគេលោកយើងភ្លេចក្នុងកាត់ដេញណាមួយត្បិតអីខ្ញុំរៀនដល់អនុបណ្ឌិតច្បាស់ក៏ដោយប៉ុន្តែពេលខ្លះយើងភ្លេចកាត់ដេញណាមួយវាយូរឆ្នាំហើយជួនកាលយើងមិនមែនជាអ្នកនៅក្នុងចលកដឹកនាំប្រព័ន្ធកាត់ដេញទីច្បាស់ជួនកាលវាអាចប្រែខ្លួនតិចតួចខ្ញុំតែងតែស៊ូមេធាវីដែលខ្ញុំស្គាល់ស្និទ្ធស្នាល3 4អ្នកអីយ៉ាងទៅហើយបាទខ្ញុំលើកមកសរសេរក្នុង Facebook ចែកចាយជាព័ត៌មានឲ្យបងប្អូនបានយល់ខ្ញុំប្រយ័ត្នណាស់សម្ដែងរបស់ខ្ញុំមួយមួយសម្ដែងខ្ញុំមួយមួយប្រយ័ត្នណាស់ពីព្រោះអីខ្លាចបងប្អូនទទួលព័ត៌មានខុសទទួលចំណេះដឹងខុសពីខ្ញុំខ្ញុំជាហេតុនាំឲ្យបងប្អូនលើកលំងថៃនឹងជាអ្វីដែលខ្ញុំត
ែងតែប្រយ័ត្នខ្លួនឯងដូចរឿងគេតកម្មកំពុងលបិលទៅនឹងបើខ្ញុំនិយាយទៅតាមចិត្តអារម្មណ៍របស់ខ្ញុំដូចបងប្អូនដែរនឹងអូសំដាក់វាជីវិតសំដាក់ពុកមិនសម្រាប់ជីវិតគេ2នាក់អីយ៉ាងណាអញ្ចឹងបងប្អូនទទួលព័ត៌មានខុសខុសជីវិតគឺខ្ញុំបានសរសេរថាយើងគួរតែកែតម្រូវច្បាប់ឡើងវិញអំពីអំពើមនុស្សធម៌ឲ្យចេតនានិងប៉ុនផងមនុស្សធម៌ដើមបានសម្រាប់យើងគួរតែកែឡើងវិញយើងដាក់មកទៅនរណាដែលបៀតបៀនជីវិតគេឬក៏មានចេតនាសម្រាប់គេទោះបីបានសម្រាប់មិនបានសម្រាប់ដាក់គុកមកជីវិតបងទៅឲ្យបានជាគ្នាក្នុងរូបភាពសម្បត្តិបែបណាក៏ដោយមិនបាច់ទៅពិបាកសិក្សាស្រាវជ្រាវរឿងធាតុផ្សំអត់មើលទេព្រោះជីវិតគេមួយដែរជីវិតថ្លៃណាស់មែនមិនងាយកើតទៅជាជីវិតមនុស្សទេមិនងាយយឺតយូរមកកំណើតជាមនុស្សទេធ្វើបន់ច្រើនណាស់អ្នកដែលកើតជាមនុស្សមួយមួយនឹងសឹកតែមានបន់ខ្លួនណាស់ព្រោះមានតែកំណើតមនុស្សទេដែលអាចសាងបន់កសងបានក្រៅពីនឹងសាងបានឯកានទទួលផលដូចជាសត្វទេឆានដូចជាទេវតាប្រែកព្រំអីនោះគឺសឹកតែអ្នកទទួលផលពីមនុស្សទៅឧទ្ទិសឲ្យទេតែអាចមកធ្វើសកម្មភាពជាអ្នកដែលកសាងបន់ដល់ខ្លួនឯងឡើយពពុទ្ធគ្រប់អង្គមិនមែនត្រាស់ដឹងនៅក្នុងភេទជាទេវតាឬក៏ជាអមនុស្សទេគឺគ្រប់ភេទជាមនុស្សសាច់ឈាមជាមនុស្សឃើញអញ្ចឹងបើមិនកុំឲ្យឆ្លោះគ្នាយើងកែប្រព័ន្ធច្បាប់នេះទៅកាលនោះបានតែថាមូលដ្ឋាននៃការឈ្មោះទៅរកយន្តធម៌សង្គមអត់មានយកអារម្មណ៍មកធ្វើការក្នុងសង្គមទេទៅខ្ញុំទៅសេ10 20ម៉ោងមុនចំដាក់នោះខ្ញុំពាក់ឯកសថាមានយុសាខ្ញុំថាខ្ពស់បំផុតជាប់ទោស15ឆ្នាំដោយជាអនុវត្តទោសសោកតែដល់ពេលខ្ញុំឃើញក្រៃបង្កប់ក្រសួងយុតិធម៌គេដាក់ថាបានញែកសំណុំរឿងចេញជា2អញ្ចឹងខ្ញុំអាចនិយាយបានថាបើយើងកត់ចំនួនទោសវាពោកហើយវាលេខពោកហើយមានន័យថាក្នុងសាលក្រម1អនុវត្តទោសក្នុងសាលក្រម1ដែរសាលក្រមចេញមកក្នុងសាលក្រម1ទៀតអនុវត្តទោសដែរសាលក្រមចេញមកអញ្ចឹងយើងសាលក្រមទី2នេះមកបោកគ្នាទៅឃើញចំនួនទោសរបស់គាត់ហើយមានបាននិយាយអញ្ចឹងអ្នកខ្លះគេបន្តថ្លៃជាមួយខ្ញុំដែរគេប្រព្រឹត្តក្នុងពេលតែមួយម៉ោងតែមួយទីតាំងតែមួយត្រូវប៉ុន្តែសំណុំរឿងគេបានញែកចេញជា2ហើយមួយសម្រាប់ឧត្តមចេតនាបានសម្រេចគូត្រឹងពេលនោះបានស្រាប់បងប្អូនឃើញសម្រេចទេសំណាក់រីឯ2គិតតកនោះជាយានសម្រាប់បងប្រុស2នាក់ទៀតបងប្អូនឃើញវីដេអូទេប៉ុន្តែវាអត់បានសម្រេចប៉ុនប៉ងសម្រាប់គេ2នាក់ទៀតមានន័យថាជនរងគ្រោះក្នុងរឿងនោះ4នាក់មើល2គូត្រឹង2នាក់ហ្នឹង4នាក់2នាក់ស្លាប់ដោយសម្រាប់មានន័យថាគិតតកដោយចេតនាសម្រាប់បាត់ហើយ2នាក់ទៀតព្យាយាមសម្រាប់តាមសម្រាប់អោនហើបຕົកបាញ់ផងបាញ់ពីលើផងមិនដែរគាត់អាយុមិនដល់កោះអត់ស្លាប់អញ្ចឹងគេញ៉ៃសំណុំរឿងចេញជា2កាលណាគេញ៉ៃសំណុំរឿងចេញជា2សារក្រម2ហើយការណាត់សារក្រម2គឺអនុវត្តតាមច្បាប់នៃសារក្រមនោះដែលដាក់ទូគាត់ប្រមាណឆ្នាំមួយឆ្នាំហើយបូគ្នាទៅបើទោះបីក្នុងពេលជាមួយក្នុងផ្ទះជាមួយក្នុងអោនជាមួយក៏ដោយប៉ុន្តែបើមួយអ្នកនឹងក្នុងសំណុំរឿងតែមួយគឺអនុវត្តទូស្រោពីយកទូណាខ្ពស់ជាងគេនៅក្នុងស្រុកខ្មែរយើងច្បាប់បែងចែកគុកខ្ពស់ជាងគេដែល30ឆ្នាំនេះជាប់មួយអស់មួយជីវិតអញ្ចឹងបទល្មើសដែលតុលាការចោទប្រកាន់3បទល្មើសនៅក្នុងរឿងហេតុការណ៍នេះសម្រាប់មនុស្សដោយចេតនាប៉ុនប៉ងមនុស្សធម៌សម្រាប់មនុស្សដោយគេហៅថាមិនបានសម្រាប់និងប្រើប្រាស់អាវុធខុសច្បាប់ប៉ុន្តែហេតុនេះបានជាក៏ជួយធំគេប្រកាសមកបាញ់នៅ2បាត់មើលបើសារតែបើបោក3បាត់មើលប្រើខុសច្បាប់មួយទៀតនោះវាឡើងដល់32ឆ្នាំយើងអត់មានច្បាប់ដាក់ទេមានដាក់ត្រឹមតែ3ឆ្នាំនឹងមួយជីវិត
ហើយបើយើងព្យាករយើងបោកអាយុគាត់នឹងហើយនឹងការគាត់ចប់គុកអនុវត្តទោសឲ្យបានពេញលេញយើងអាយុគាត់50ឆ្នាំបោកនឹង30បោកទៅ80តោគាត់អាចរស់នៅក្នុងគុកបានដល់80ឆ្នាំបាទស្រួលស្រួលនឹងទីទីនឹងការទំនួលផ្អែលស្អីមានរោគចូលរស់ក្នុងគុកមិនដឹងនឹងសារគេដែរហើយយើងអត់និយាយរឿងជំនឿសង្គមទេជំនឿសង្គមមានន័យថាគិតមិនចេះគិតមិនចុះគេអាងមានលុយលាក់លាក់ខ្ញុំអត់គិតអីខ្ញុំគិតរឿងស្មារតីច្បាប់តាមពីតែស្ដាយចំណុចហ្នឹងដែលចង់ឲ្យបងប្អូនស្វែងយល់នៅចំណេះដឹងដើម្បីជាមូលដ្ឋានក្នុងការចូលរួមធ្វើឲ្យសង្គមមានយុត្តិធម៌ហើយហើយហើយចូលព្យាយាមទៅសេផងឡាយផងទាំងថ្ងៃយប់ឱកាសពន្យល់កម្រមានដែរមិនសុខសុខខ្ញុំមកពន្យល់រឿងយ៉ាងចឹងទេក៏តែមានព្រឹត្តិការណ៍ចឹងអាចខ្ញុំឯកជាតែបានពជាឲ្យបងប្អូនស្ដាប់នឹងជាចំណេះដឹងមួយដែរថ្ងៃហ្នឹងកើតរឿងគ្រួសារគេយើងអត់ដឹងថាថ្ងៃខាងមុខកើតចំរឿងយើងទេហើយអាថ្ងៃហ្នឹងគឺជាមេរៀនយើងថ្ងៃខាងមុខកុំមើលស្រាលអញ្ចឹងបើអាចរៀនបានអាចសិក្សាបានអាចឆ្លាតបានក៏ស្អាតទៅវាមិនអស់នោះទេព្រោះខ្ញុំតែរៀនអស់លុយហើយបងប្អូនត្រូវចាំណាបើបងប្អូនទៅសួរមេធាវីគេបាច់ខាតត្រូវតែបោកសេវាគេទេទៅពឹងពាក់ទឹកសាយោបល់ជាមួយមេធាវីណាក៏ដោយមួយម៉ោង50ដុល្លារមួយម៉ោង100អានោះតាមមេធាវីគេដាក់តម្លៃតែមកស្ដាប់ពីស្រុកអស់លុយហ្នឹងប៉ុន្តែពីស្រុកក៏យើងចំណេះដឹងពីមេធាវីមកដែរមកនិយាយដែរបោកនឹងខ្លួនឯងផងខ្លួនឯងច្បាស់ផងមេធាវីក៏ខ្ញុំទីផ្ទាល់ទេអ្វីដែលខ្ញុំចង់ចាំអ្វីដែលខ្ញុំរៀនតើត្រូវត្រូវនឹងបច្ចុប្បន្នអត់ពីនៅកាសូលលោកវាអាប់ដេតទៅណាអញ្ចឹងខ្ញុំសួរមេធាវីដែលជាមនុស្សរបស់អានរបស់ខ្ញុំខ្ញុំមានអស់លុយទេប៉ុន្តែបងប្អូននៅសុកសុកទៅសួរគាត់ណាក់កូនទៅកាហ្វេពីគិតម៉ោងហ្នឹងមិនលីសោយទៅពេញស្រស់យាយយ៉ាងទៅបងប្អូនហ្វ្រីស្ដាប់ហ្វ្រីអត់អស់លុយទេតែខ្ញុំទៅពឹងពាក់មេធាវីគាត់អស់លុយទេដោយសារតការរកបានតែបើខុសពីខ្ញុំបងប្អូនទៅពឹងមេធាវីអស់លុយទេមិនទាន់គេហៅថាជួយដោះបន្ទុកឬក៏ដោះស្រាយរឿងក្តីបងប្អូននេះគ្រាន់តែពិភាក្សាពីគ្រូពីបងមួយមេធាវីទេគឺបងប្អូនត្រូវចាយសេវាគេរងម៉ោងហ្នឹងបាទមួយម៉ោងប្រហែលម៉ោងប្រហែលហ្នឹងទៅហើយបងប្អូនត្រូវចាំថាគុកមួយជីវិតគឺក្នុងមាត្រា200នៃកងទុនតរណាគេបានបញ្ជាក់ច្បាស់ហើយហើយគេបានបញ្ជាក់ពីខែថាដរាបណាអនុវត្តទោសមួយជីវិតបានឬក៏ដាក់ទោសមួយជីវិតបានលុះត្រាតែបាត់គិតតែកម្មនោះវាប្រេកផ្សាយវាធ្វើទៅរំដល់កម្មមុនសម្លាប់មិនតបឆ្លោះគ្នាលើកពីបាញ់បងបងយ៉ាងទេមានន័យថាមានចេតនាសម្លាប់ហើយធ្វើទៅរំដល់កម្មមុនសម្លាប់ហើយបំផ្លាញរយៈជីវៈតាមមួយក្នុងរាងកាយជាទៅរំដល់កម្មរូបរាងកាយដូចជាកាត់ដៃកាត់ជើងកាត់អវយវៈប្រណភេទឬក៏ភ្នែកឬក៏ស្អីទៅធំឲ្យវាចេញជារូបភាពថាប្រេកផ្សាយទៅរំដល់កម្មអានឹងបានអាចដាក់ទុកទេអស់មួយជីវិតបានតែបើយើងទៅដល់ឆ្លុះវាផាំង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 បាញ់ផាំងហើយហ្នឹងអានឹងវានៅក្នុងបទមូលស្គិនឲ្យគេតំណាងទេអញ្ចឹងបើខ្ញុំឆ្លើយតឡាការឬក៏រដ្ឋខេត្តបាល់កម្ពុជាគូកែតម្រូវកន្លែងបတ်ចោលប្រកាន់ហ្នឹងគឺយើងដាក់ឲ្យចំហ្មងថារងការសម្លាប់អ្នកដតីដោយមជ្ឈបាយណាក៏ហើយខូខើឬមិនខូខើឲ្យតែបាត់ជីវិតគេត្រូវមានទោសចំពោះអស់មួយជីវិតអនុមានមិនប្របាកចេញបាក់ឈ្លោះគ្នារវាងវិជាបរិយនិងអ្នកអនុវត្តច្បាប់អានឹងបាក់ហ្នឹងមើលឃើញរកឲ្យឃើញទៀតផ្សំនឹងបាត់មើលដែលថាអ្នកហ្នឹងមានចេតនាសម្លាប់ទៅគឺសារកម្មចេញមកទៅគុកបាត់ជីវិតហើយអានឹងដើម្បីយើងកុំឲ្យមានអាសង្គមខូខើកើតឡើង
យើងក៏យកអារម្មណ៍មកនិយាយអ្នកខ្លះគេមានអារម្មណ៍ថាគ្រូទៅដល់ចូលគុកទៅ30ឆ្នាំកខកខមកទៅបានប្រហែលឆ្នាំចេញមកក្រៅអានោះគេថាភាពរវើរវាយហើយនឹងជំងឺសង្គមទេបាទអញ្ចឹងមកខ្ញុំចង់និយាយថ្ងៃនេះថាតើមូលដ្ឋាននៃយុទ្ធសាស្ត្រសង្គមនៅកន្លែងណាគឺនៅត្រង់ប្រជាបរតខ្លួនឯងស្វែងរកព័ត៌មានត្រឹមត្រូវនិងចំណេះដឹងត្រឹមត្រូវមកដាក់ខ្លួនហើយដើម្បីទប់ស្កាត់នៅភាពអយុត្តិធម៌សម្រាប់ខ្លួនឯងផងនិងសង្គមផងនោះយុទ្ធសាស្ត្រសង្គមនឹងកើតឡើងដូចនៅស្រុកគេអភិវឌ្ឍប្រជាជនគេពុះពេញដល់ចំណេះដឹងរីដល់ថាបានឬក៏រំលាយធ្វើអីបែបគេប្រឹងវិញគេប្រឹងវិញគេអត់ខ្វល់ទេអ្នកឯងឃើញទៅអ្នកឯងអនុវត្តច្បាប់រដ្ឋក៏ច្បាប់ដែរបើតាមបានអ្នកអនុវត្តខុសខ្ញុំនឹងនិយាយរដ្ឋប្រឹងវិញបានដែរប៉ុន្តែបើយើងអត់ដឹងអីសោះនិយាយតាមគេមិនចាស់យើងឃើញគេខ្លាចគេបានទេពីនឹងឡើងអញ្ចឹងឡើងគាត់កាសស្មារតីបងប្អូនដែលមានកូនកូនតស៊ូធ្វើគាត់រៀនតែបានជ្រៅជ្រះសង្គមយើងមានធម៌តាមចំណេះដឹងរបស់កូនកូនយើងនឹងប្រជាប្រដ្ឋយើងនឹងឯងកាលណាដែលប្រជាប្រដ្ឋយើងមានចំណឹងមានចំណេះដឹងប្រកបដោយត្រឹមត្រូវច្បាស់លាស់អ្នកអនុវត្តច្បាប់លែងហ៊ានជិះសេះលែងបាយតែបើយើងជាប្រជាប្រដ្ឋមិនដឹងអីសោះឈូឆរតាមតែគេថាហើយមិនឆៃរកចំណេះដឹងដាក់ខ្លួនបានដៃដល់គេអ្នកអនុវត្តច្បាប់ហើយគេខលយើងបានត្រឹមស្រែកទៅស្រែកអត់មានទម្ងន់ឃើញវាមិនខុសពីអ្នកមានលុយនិងអ្នកអត់លុយទេភាសាចាស់គេតែនិយាយថាអ្នកមានលុយទៅមកប្រៃអ្នកអត់លុយទៅមកសាបអញ្ចឹងវាដូចគ្នាមនុស្សមានចំណេះអត់ចំណេះមនុស្សមានចំណេះនិយាយទៅគេអាយគេខ្លាំងគេគ្រប់តែនៅអត់ចំណេះក៏មហាមកដែរគេដឹងបាត់អូវាការជាការទេមិនតែខ្វល់ទេឃើញទេភាពខុសគ្នាកន្លែងហ្នឹងការរំលឹកសង្គមនេះគឺត្រូវការណាស់ចំណេះដឹងជាមូលដ្ឋានគឺហើយចំណេះដឹងនោះគឺចំណេះដឹងដោយមិនមានមានអ្នកទេណាបាទដោយមិនមានមានអ្នកដូចបងអូនប្រុសមួយនោះគាត់ព្យាយាមមានអ្នកជាមួយខ្ញុំខ្ញុំបានពន្យល់ដល់គាត់ថាបងអូនបើបងអូនគិតរឿងគេចោលប្រកាន់នៅក្នុងសំណុំរឿងតែមួយអានោះគេគិតទោសស្រោតែនេះគឺគេបំបីសំណុំរឿងហើយសំណុំរឿងពីរអញ្ចឹងបើយើងបោកចំនួនទៅយើងបោកតាមចាក់ស្រែងទៅមកសាក្រមមានទុំប្រហែលយកអត់សាក្រមមួយសាក្រមពីរបោកចូលគ្នាទៅនៅតែជំនះថាគេមិនអភិវឌ្ឍទុបបោកទេគេមិនអភិវឌ្ឍបោកទុបពីណាណាគេទុបទ្រូដល់ណាអានឹងគេហៅថាជំនះបើអាចគេហៅថាជំនះរៀមច្បងដល់ពេលចុងក្រោយប្រកែកគ្នាក្នុងឆាត private ប្រហែលជាកន្លះម៉ោងមួយម៉ោងខ្ញុំឃើញ page ក្រសួងយុធផុសចេញមកផុសកោចចំទេ page យុធផុសកោចចំទៅសេះទេបានចំប្រាក់គាត់វិញថានេះឃើញហ្នឹងសុខធននោះអូនចាប់ថាសុខធនងងទៀតមែនខ្ញុំសួរគាត់អញ្ចឹងគាត់មានចម្លើយគាត់ទៅកាច់កថាកាត់ដេញពិសេសអត់មានកាត់ដេញពិសេសទេគឺច្បាស់ហើយកាលណាកសាក្រោម2ទោះចំនួនទូហ្នឹងចែកគ្នាដាច់បើសាក្រោម1បានគេអនុវត្តទូស្រោមានន័យថាអាណាខ្ពស់ជាងគេគេយកនឹងមកអនុវត្តតែបើសាក្រោម2សំណុំរឿង2គឺគេបោកហើយអេបោក2ហើយមានន័យថាសាក្រោម1មិនបាន10ឆ្នាំឧទាហរណ៍សាខាមួយទៀត20ឆ្នាំអញ្ចឹងបោះពូ20អញ្ចឹងបុគ្គលនឹងជាប់ទោស30ឆ្នាំអានោះគឺជាចំណេះដឹងបងប្អូនដែរបាទហើយខ្ញុំមុនឡើងមកនិយាយខ្ញុំបានភាសាជាមួយមេតវិលំអិតហើយខ្ញុំសំអាងលើចំណេះដឹងរបស់ខ្ញុំមានខ្លះមិនអត់ប្រឡងមូលទេហើយមកនិយាយចែកជាបងប្អូនអញ្ចឹងដើម្បីឲ្យសង្គមយើងទទួលអយុត្តិធម៌
សូមបងប្អូនដែលមានកូនក្មេងកូនក្នុងផ្ទះបញ្ជូនកូនទៅរៀនឲ្យបានគ្រប់គ្នាឲ្យដល់ទី12យ៉ាងតិចបើថាបានដល់ចប់បញ្ញាលោកបណ្ឌិតបណ្ឌិតអីត្រឹមទី12យ៉ាងតិចគាត់មានមូលដ្ឋាននៅខាងការគិតកុំឲ្យធ្លាញ់ខ្លួនណាបាទអានេះគឺយើងនឹងជួសជុលយន្តធម៌សង្គមយើងតទៅហើយបាទតែបើសិនជាក្មេងចំណូលកៅយើងអត់មានចំណេះដឹងទេអត់មានមូលដ្ឋានការគិតទេត្រូវបានអ្នកដែលគេមានលបិចខ្ពស់គេបោកតគ្នារហូតអញ្ចឹងមិនថាដាំមនុស្សហើយនឹងដាំដើមឈើវាខុសគ្នាដាំមនុស្សរាប់រយឆ្នាំបានបានផលដាំដើមឈើដាំដូងដាំដើមស្វាយនោះតែ5ឆ្នាំបានផលហើយដូចខ្ញុំអញ្ចឹងទោះបីខ្ញុំរៀនចេះមិនបានលេខ1ប៉ុន្តែខ្ញុំមិនដែលបោះបង់ការរៀនមកខ្ញុំទោះបីខ្ញុំស្ថិតនៅក្នុងកម្មកក៏ខ្ញុំរត់ទៅរៀនវិញព្រោះខ្ញុំមើលឃើញថានាវាជីវិតដែលរស់នៅដោយមានសេចក្តីភ្លឺថ្លាគឺមានតែចំណេះទេបើយើងមិនមានចំណេះដូចយើងជិះទូកដែលអត់មានពិលប្រចាំងរត់ទៅពីងឹតរត់តាមយថាកម្មពេលថ្ងៃក៏ភ្លឺទៅពីយប់ក៏ងឹតឈឹងទៅចេះទៅតាមទឹកលលពិបាករត់ណាស់ចាំបានខ្ញុំតស៊ូរៀនទោះបីតិចច្រើនមិនបានលេខ1មិនបានអីចប់លាប់អីតែខ្ញុំរៀនរហូតរៀនតាមពី YouTube រៀនតាមពី YouTube រៀនច្បងរៀនតាំងពីសាលារៀនតាំងពីជាមួយគ្រូរៀនរហូតឥឡូវនេះក៏នៅតែរៀនដែររៀនតាម YouTube ស្ដាប់អ្នកចាយទេបាទអញ្ចឹងកន្លែងនេះខ្ញុំសូមគូបញ្ជាក់ឲ្យបងប្អូនបានជាថាមូលដ្ឋានយុទ្ធសាស្ត្រសង្គមគឺនៅត្រង់ចំណេះដឹងប្រជាពលរដ្ឋខ្មែរធ្វើម៉េចឲ្យទាន់ចំណេះដឹងប្រកបខ្ញុំអត់គិតសាសាមុនទេមនុស្សចំណងមុនខ្ញុំគិតពីចំណងពួកយើងទៅបងប្អូនឥឡូវនេះទៅពីឥឡូវទៅមានកូនបញ្ជូនកូនទៅរៀនហើយកុំយកជីវភាពខ្លួនឯងមកដាក់តំណកម្មកូនឲ្យសោះហេកុំឲ្យមានទៅរៀនឲ្យវាជួយឲ្យរកស៊ីហ្នឹងអត់ទេបើជីឪពុកគេជាម្ដាយគេសុខចិត្តខ្លួនឯងក្រលះហានបើតែខ្ញុំមិនកុំឲ្យកូនក្រវិជ្ជាសោះព្រោះយើងក្រវិជ្ជាហើយកុំឲ្យកូនយើងក្រវិជ្ជាអានេះខ្ញុំសូមអរគុណបងប្អូនអូនគិតតែពីជីវភាពខ្លួនឯងมันបានជួយគ្រួសារខ្លួនឯងរុងរឿងហើយក៏មិនបានជួយសង្គមឲ្យរុងរឿងដែរព្រោះសង្គមមួយរុងរឿងតែបានលុះតែមានកោសកាសង្គមសម្ដែងលើជីវភាពខ្លួនឯងមានចំណេះដឹងចំណេះជំនាញច្បាស់លាស់ចុះបើសង្គមមួយមានអ្នកចេះដឹងផងឲ្យរីកចម្រើនទៅកាន់បាទអានោះគឺងាយយល់បាទចឹងខ្ញុំសូមប៉ណ្ណឹងចុះព្រោះខ្ញុំចង់បញ្ជាក់បន្តិចបន្តិចបន្តិចតិចចឹងណាបងប្អូនដែលស្ដាប់យល់ក៏បានផលដែរបងប្អូនដែលស្ដាប់យល់ហ្នឹងតាមស្ដាប់ទៀតតែបងប្អូនដែលឈ្នានេះអាហ្នឹងបងប្អូនធ្វើអីទទួលកម្មនឹងទៅបាទនឹងឯងសូមអរគុណបាទសូមជម្រាបលាបន្តចុះបាទ